សន្តយុខានបូស្កូជាបូជាចារថ្ងៃទី31ខែមករាលោកយូហានបូស្កូឬឈ្មោះកំណើតរបស់លោកគឺយូវ៉ានីមេយូបូស្កូឬដុនបូស្កូកើតនៅក្នុងភូមិខាសទីលណូអូវេស ក្នុងអក្យភូមិភាកតូរិនប្រទេសអ៊ីតាលីនៅថ្ងៃទី16ខែសីហាឆ្នាំ1815លោកបានកើតនៅក្នុងពេលសង្គ្រាមណាប៉ូលេអុងទើបតែបញ្ចប់ហើយបានបំផ្លាញដំណន់ដែលលោកបានកើតនោះមិនតែប៉ុណ្ណោះក្នុងថ្ងៃដែលលោកបានកើតក៏មានគ្រោះរាំងស្ងួតនិងទុរភិក្សផងដែរឪពុករបស់លោកបានទទួលមរណភាពនៅពេលលោកមានអាយុ2ឆ្នាំហើយលោកបានរស់នៅជាមួយម្ដាយឈ្មោះ마ការិត ដែលបានចិញ្ចឹមនឹងផ្ដោភៀប ஸ்lot boat ព្រមទាំងជំនឿកាតូលិកទៅលោកទៀតផងគ្រួសាររបស់លោកមានភៀបក្រីក្រនិងជួបការលំបាកណាស់ប៉ុន្តែលោកបានខិតខំរហូតដល់ចូលទៅវិទ្យាល័យពេលមានអាយុ20ឆ្នាំដោយបានការគ្រប់គ្រងខាងហេរ៉ាញ់វត្ថុពីលោកលូវីសកូវាឡាលោកទទួលការតែងតាំងជាបូជាចារនៅថ្ងៃទី5ខែមិថុនាឆ្នាំ1846នៅក្នុងសម័យនោះក្រុងតូរិន គំផងមានការអភិវឌ្ឍខាងឧស្សាហកម្មបង្កឲ្យមានការប្រទុយប្រធាននឹងបញ្ហាจิตច្រើនជាពិសេសជំវីជន។លោកបានរៀបចំប្រព័ន្ធអប់រំយ៉ាងច្បាស់លាស់ដោយគោរពតាមគោលការណ៍ផលសាសនានិងចិត្តល្អ។ទូបីមានបដិយាកាសប្រឆាំងអ្នកបោះនិងបោជិជារក្រដោយក៏លោកអាចបង្កើតកម្មវិធីសម្រាប់អប់រំអ្នកឈ្មឿននិងកម្មករសាលាសិល្បៈនិងវិជាសាស្រ្តសម្រាប់យុវជនកម្មករ នឹងសាលារៀបចំសម្រាប់បូជាចារលោកបង្កើតសមាគមសន្តៈហ្វ្រង់ស្វតដេសាល់ឬហៅថាសាលីសៀនដែលបានទទួលស្គាល់នៅឆ្នាំ1869លោកបានជួយបងស្រីម៉ារីដូមីនិកម៉ាសារេឡូបង្កើតក្រុមគ្រូសាសនាបូជាតាបុត្រត្រីព្រះនាងម៉ារីជាទីពំនឹងពំញាក់លោកខិតខំអប់រំយុវជនដោយសេចក្តីស្រឡាញ់ដោយហេតុផលជំនាញលោកបង្រៀនយុវជនតាមការចាប់អារម្មណ៍របស់យុវជនម្នាក់ម្នាក់ហើយក្នុងនោះ ក៏មានយុវជនម្នាក់បានក្លាយជាសន្តបកុលផងដែរគឺសន្តដូមីនិកនៅក្នុងឆ្នាំ1875មានការភៀសខ្លួនទៅប្រទេសអាមេរិកខាងត្បូងលោកក៏បានបញ្ជូនសាសនាទូតសាលីសៀនទៅបំពេញបេសកកម្មនៅទីនោះផងដែរលោកធ្វើដំណើរទៅទូទាំងទ្វីបអឺរ៉ុបដើម្បីរកឋវិកាសម្រាប់សាសនាទូតទាំងនោះលោកបានក្លាយជាសាសនាទូតរបស់យុវជនហើយលោកបានទទួលមរណភាពនៅថ្ងៃទី31ខែមករាឆ្នាំ1988 សម្ដេចប៉ាប៊ីអូស្ទី11បានតែងតាំងលោកជាសន្តបគលនៅឆ្នាំ1634សម្ដេចប៉ាបយូហានប៉ូទី2បានហៅលោកថាជាបិតានិងជាគ្រូរបស់យុវជនលោកយូហានបូស្កូបានចាត់តុកយុវជនជាកម្លាំងរបស់ព្រះសាគមនាពេលអនាគតទោះបីលោកមានភាពកេរ្តិ៍ក្រលោកក៏មិនតូចចិត្តនៅវិសនាប៉ុន្តែបែរទៅរកព្រះជាម្ចាស់ខិតខំឧស្សាហ៍ចូលរៀនរហូតដល់បានជោគជ័យ សព្រះជាមច្ចាជួយយុវជន juvenilery ក្រីក្រដែលគ្មានឱកាសរៀនសូត្រសោមសន្តៈដុនបូស្កូតាមរយៈកិច្ចការរបស់ក្រុងគ្រួសាររបស់លោកបានទៅដល់យុវជនទាំងនុផងសោមយុវជន juvenilery យកចិត្តទុកដាក់រៀបចំជីវិតអនាគតល្អកុំឲ្យចាញ់ការប្រឡងផ្សេងៗក្នុងសង្គមនាពេលបច្ចុប្បន្នឡើយ